بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. سبحانك لا علم لنا إلا ما علمتنا إنك أنت العليم الحكيم. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. أما بعد، السلام عليكم ورحمة الله وبركاته. Alhamdulillah. Bapa orang Islam kita korup. Hari ini kita vel mukjub ni saya cipt mai nontir. Nak kong kawati saksa rinsot ampi surah at-takwir. Kita dah cipai kau yang hati bawa saya surah at-takwir. Ya, jeng nak kong surah ni yang man លើកឡើងកាលពីសប្តាហ៍មុននៅក្នុងថ្ងៃពុទ្ធណាយើងប្រងតែបញ្ចប់ក៏ប៉ុន្តែដោយសារតែមានការលើកឡើងច្រើនអញ្ចឹងយើងបានបញ្ចប់អញ្ចឹងថ្ងៃនេះអ៊ីនសាអល់ឡោះគឺយើងនឹងបញ្ចប់នៅក្នុងសូរ៉ាអត-តាក្វីរដល់អាយ៉ាតដែលអល់ឡោះស៊ុបហានវតាអាឡាស្បត់ទៅនឹងតារាណាវងតារាហើយថ្ងៃនេះគឺយើងចូលដល់អាយ៉ាត دال الله سبحانه وتعالى من بطوته أعوذ بالله من وما صاحبكم بمجنون وما صاحبكم بمجنون من تها من مين مد بحربان صاحبكم مد بحربان من مين شكونو تي جن من تها مد بحر صاحبكم كلاني دايكو ركم مد بحربان نقلاني كي جن سمنا تلو نبي محمد صلى الله عليه وسلم محمد رسول الله صلى الله عليه وسلم وما صاحبكم ان شاء الله سبحانه وتعالى وما صاحبكم قال الشيخ رحمه الله فأضافه إليهم ليكون أشد لوما وتوبيخا لهم حين ردوا دعوته الله سبحانه وتعالى بان برابتها صاحبكم برابتها مدفع دايكور بحناء ដើម្បី ចង់ បន្ត បង្អាក ឲ្យ កាន់ តែ ខ្លាំង ទៅ ចំពោះ អ្នក ដែល ណា អ្នក ដែល បដិសេធ ការ អំពាវនាវ របស់ នាវី សល្លោះ អាឡៃហ៊ី វ៉ាសាឡាម ពាក្យ ថា មិត្តភក្តិ នេះ គឺ យើង ដឹង ហើយ សម្ដៅ ទៅ លើ មនុស្ស ដែល យើង ស្គាល់ ជិត ស្និទ្ធ អ្នក ដែល យើង ជឿ ជាក់ ហើយ វា ជាក់ ស្ដែង ហាក់ ដូច ជា អាយ៉ាត នេះ អល់ឡោះ ស្មហ តាឡា ថា វ៉ាមា ស្វាហ៊ីបគុម អល់ឡាហ៊ី តាអរីហ៊ូណាហ៊ូ វ៉ា អន្តុម វ៉ាអ៊ីយ៉ាហ៊ូ ដាអ៊ីម៉ាន មានថាជីវិតព្រះជាអ្នកដែលអល់ឡោះជាអ្នកដែលគេពួកគេស្គាល់ជាអ្នកដែលពួកមុស្លីមគេនឹងស្គាល់នៅមក្កាដែលនាប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាមកើតហើយធំធាត់ដល់ទីនោះអញ្ចឹងការដើមឡើយគេស្គាល់នាប៊ីមូហាម៉ាត់ក្នុងនាមឬក៏ជាបុគ្គលម្នាក់ដែលស្មោះត្រង់ដែលទៀងត្រង់ដែលស្លូតបូតដែលត្រឹមត្រូវដែលសច្ចៈដែលនិយាយពិតបំផុតតែនៅពេលដែលអល់ឡោះ ស្មហ តាឡា បញ្ចុះ វ៉ាហី មក នាប៊ី នោម វ៉ាហី ដើម្បីតដាវ៉ាដើម្បីតអំពាវនាវអ្នកទាំងនោះបែរទៅជាអត់ជឿទៅវិញអញ្ចឹងបានជាអល់ឡោះស្មតាឡាប្រាប់ពីនេះវ៉ាម៉ាអសហ៊ីបគុំបិមជ្នូនវ៉ាម៉ាអសហ៊ីបគុំបិមជ្នូនមានន័យថាមិត្តភក្តិរបស់អ្នកទាំងអស់គ្នានេះមិនមែនឈ្គួតនោះទេណាហេតុអ្វីដែលនាប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាមនៅក្នុងរយៈពេល 40 ឆ្នាំអាយុរបស់គាត់មុនកើតជារ៉ាស៊ូល ពួកគេ គោរព និងឲ្យ តម្លៃ ទៅកាន់ នាប៊ី មូហាម៉ាត់ សល្លោះ អាឡៃហ៊ី វ៉ាសាឡាម ជឿ ដាក់ងារ ថា អាមីន អ្នក ដែល ស្មោះ ត្រង់ អ្នក ដែល ទៀង ត្រង់ អ្នក ដែល ល្អ ត្រឹម ត្រូវ តែ នៅពេល បន្តពី 40 ឆ្នាំ ដែល អល់ឡោះ ស្មហ តាឡា បញ្ជូន វ៉ាហី មក បែរ ទៅ និយាយ ថា នាប៊ី គឺ ជា អ្នក កវី និពន្ធ នាប៊ី គឺ ជា អ្នក ដែល ចេះ អំពើ ធ្មប់ ជា មេ ធ្មប់ ជា អ្នក ដែល លេង កំណាប់ អី ទៅ វិញ អញ្ចឹង បែរ ទៅ ជា មនុស្ស ម្នាក់ ដែល ធ្លាប់ តែ ចាត់ ទុក ថា ជា អ្នក ដែល ត្រៀង ត្រង់ ជា អ្នក ដែល សច្ចៈ ជា អ្នក ដែល និយាយ ពិត នឹង បែរ ទៅ ជា ចោទ ថា ជា មនុស្ស ឈ្គួត ទៅ វិញ អញ្ចឹង អល់ឡោះ តាឡា ប្រាប់ ថា វ៉ាម៉ា ស្វាហ៊ីបគុម បិមជ្នូន ណា មិន មែន ឈ្គួត នោះ ទេ តែ ផ្ទុយ ទៅ វិញ គឺ នាប៊ី សល្លោះ អាឡៃហ៊ី វ៉ាសាឡាម បល ហ៊ួ អាកល អ៊ុកាឡា អ្នក ដែល មាន អកល ប្រាជ្ញា វៃ ឆ្លាត ជា ទី បំផុត សល្លោះ អាឡៃហ៊ី វ៉ាសាឡាម អគ្មលុន នាស អ្នក ដែល ពេញ លក្ខណៈ ជា ទី បំផុត ណា អ្នក ដែល មាន សម្ដី សម្ដៅ
ដែលពោពេញទៅដោយអត្ថន័យអត្ថន័យនឹងការអប់រំដ៏ខ្លាំងក្លាជាទីបំផុតណាវ៉ាឡាកតរ៉ាហ៊ូប៊ីលអ៊ុហ្វុកិលមូប៊ីនជាការពិតណាណាប៊ីមូហាំម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីសឡាមបានឃើញគាត់បានឃើញយីប្រ៊ីលរ៉ាហ៊ូបានឃើញយីប្រ៊ីលអាឡៃហ៊ីសឡាទូសឡាមប៊ីលអ៊ុហ្វុកិលមូប៊ីននៅឯជើងមេឃដ៏ច្បាស់លាស់ណាចុះរ៉ាស៊ូលសល្លឡាហ៊ូអាឡៃហ៊ីសឡាមបានឃើញយីប្រ៊ីលនៅក្នុងលក្ខណៈទ្រង់ទ្រាយដើមដែលអល់ឡោះស៊ុបហានាហ៊ូតាឡាបង្កើតមកណាដែលអល់ឡោះស៊ុបហានាតាឡាបង្កើតមកដែលនប៊ីសល្លឡោះអាឡៃហ៊ីសឡាមបានឃើញពីរដងម្ដងឃើញនៅរូបភ្នំហេរ៉ាកាលដែលគាត់នៅហេរ៉ាដែលអល់ឡោះតាឡាបញ្ចុះវ៉ាហីជាលើកដំបូងហើយម្ដងទៀតគឺនៅពេលដែលគាត់ឡើងទៅមេឃទី7នៅអ៊ីស្រាមិអរ៉ាជណានៅព្រឹត្តិការណ៍អ៊ីស្រាមិអរ៉ាជនៅថ្ងៃដែលអល់ឡោះតាឡាឲ្យគាត់មិអរ៉ាជទៅលើមេឃចាសសូមបញ្ជាក់ថាមឡាអ៊ីកាត់យីប្រ៊ីលគឺជាមឡាអ៊ីកាត់ដែលយើងបានដឹងថាមឡាអ៊ីកាត់នេះគឺជាមកលោកដែលអល់ឡោះស៊ុបហានហ៊ូតាឡាបង្កើតអំពីពលឺហើយផ្ដល់នូវលទ្ធភាពខ្លាំងពូកែខ្លាំងជាងមនុស្សយើងឆ្ងាយណាស់លក្ខណៈរបស់គាត់គឺមានរូបរាងស្អាតធំមានស្លាបណាអត់ចេះហូបអត់ចេះផឹកអត់ចេះដេកអត់ចេះសម្រាកអត់ចេះហត់នឿយហត់មិនរៀបការប្រពន្ធមិនបង្កើតកូនចៅទេមឡៃកាត់ហើយអ្វីដែលជាពិសេសទៅទៀតនោះគឺលទ្ធភាពប្រែកាឡាខ្លួនពីព្រោះមឡៃកាត់របស់ជួបនៅយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមកាឡាខ្លួនជាមនុស្សធម្មតាដោយក្នុងហាឌីសដែលយើងបងប្អូនរបស់យើងស្រាប់បានដឹងហើយម្ល៉េះកាត់កាឡាខ្លួនធម្មតាមកបង្រៀនណាប៊ីដូចជាក្នុងហាឌីសយីប្រ៊ីលអញ្ចឹងហើយសាហាបក៏បានឃើញតលភ្នែកជាលក្ខណៈរូបភាពជាមនុស្សអញ្ចឹងម្ល៉េះកាត់មានលទ្ធភាពកាឡាខ្លួនអញ្ចឹងម្ល៉េះកាត់មកជួបបណ្ដារ៉ាស៊ូលអល់តាឡាចាត់តាំងនៅលើផែនដីភាគច្រើនគឺកាឡាខ្លួនជាមនុស្សដល់ឡៃណាប៊ីសល្លោះអាឡៃហ៊ីសឡាមក៏ធ្លាប់ឃើញម្ល៉េះកាត់យីប្រ៊ីលជារូបភាពដើមបើថារូបភាពដែលអល់តាឡាបង្កើតមកមានស្លាមានអីហ្នឹងគឺពីរដងនៅក៏ហេរ៉ាហើយនៅថ្ងៃដែលគាត់មិរ៉ាចអញ្ចឹងនប៊ីសល្លោះអាឡៃហ៊ីសឡាមក៏បានបញ្ជាក់ថាយីប្រ៊ីលគឺមានស្លាប់សិតទុមិអះយ៉ាណាស600ស្លាប់ឯនោះយ៉ាហើយរ៉ាហ៊ូប៊ីលអ៊ុហ្វុកិលមូប៊ីនកន្លែងរ៉ាឃើញក្នុងអាយ៉ាត់ដែលអល់ឡោះតាឡាបញ្ជាក់ថានប៊ីបានឃើញយីប្រ៊ីលនៅក្នុងអាយ៉ាត់នេះគឺការឃើញនៅក្នុងកតហេរ៉ានៅក្នុងរូងភ្នំហេរ៉ាណាដោយសារតែនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមនៅលើផែនដីហើយមើលទៅឃើញស្ពឹងនៅឯជើងមេឃឯណោះវ៉ាឡាកតរ៉ាហ៊ូប៊ីលអ៊ុហ្វុកិលមូប៊ីនវ៉ាម៉ាហ៊ូវ៉ាអាឡលឃ័យបប៊ីដានីនហើយគេមិនមែននប៊ីសល្លឡោះអាឡៃហ៊ីសឡាមមូហាំម៉ាត់ហ្នឹងមិនកំណាញ់លើការផ្សព្វផ្សាយប្រការអកំបាំងដែលជាសាររបស់អល់ឡោះស៊ុបហានាតាឡានោះឡើយណាចាំមានន័យថានប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមមិនមែនកំណាញ់ទេក្នុងការសបផ្សាយនៅបទវិជារបស់អល់ឡោះស៊ុបតាឡាមិនលាក់ទុកទេហើយក៏មិនគំរិះដែរអញ្ចឹងមានន័យថាវាគឺជាការបកស្រាយមួយដែលអាចបំបត្តិក្នុងការចាត់ប្រកាន់ទៅលើនប៊ីសល្លឡោះអាឡៃហ៊ីសឡាមថាកុំអោយមានកុំអោយចោតប្រកាន់ទៅលើឬក៏សង្ស័យទៅលើនប៊ីសល្លឡោះអាឡៃហ៊ីសឡាមថាបានលាក់ទុកនៅវ៉ាហីនៅអាយ៉ាត់អល់កូរអានណាហើយជាពិសេសនប៊ីសល្លឡោះអាឡៃហ៊ីសឡាមបានផ្ដល់នៅអ្វីដែលអល់ឡោះតាឡាផ្ដល់មកអ្វីដែលអល់ឡោះតាឡាបញ្ចុះវ៉ាហីមកគឺនប៊ីសល្លឡោះអាឡៃហ៊ីសឡាមបានផ្ដល់ណាអាហ្នឹងគឺយើងទាំងអស់នេះសត្វតែដឹងសត្វជឿចង្អុលពីក្រុមជាអះដែលបងប្អូនយើងមួយចំនួនក៏បានដឹងដែរដែលថាកូរអានបាត់បង់ខ្លះនៅខ្លះថាបាត់បង់សរោះបាត់បង់មកសរោះមុនសរោះហ្វាទីហាអីទៀតជាដើមណាយ៉ាតែនប៊ីសល្លោះអាឡៃហ៊ីសឡាមអ្វីដែលមកពីអល់ឡោះស៊ុបតាឡាលោកបានផ្ដាល់បានបង្រៀនដល់សាហាបាត់ទន្ទេញចាំនឹងចាទុកយ៉ាច្បាស់លាស់វ៉ាម៉ាហ៊ូអាឡលហ្គៃប៊ីយូដានីនណាអញ្ចឹងมันអាចមានការសង្ស័យទៅចំពោះនប៊ីសល្លោះអាឡៃហ៊ីសឡាមក្នុងការផ្សព្វផ្សាយសារនោះទេផ្សព្វផ្សាយសាររបស់អល់ឡោះស៊ុបហានាហ៊ូតាឡានោះទេوما هو بقول الشيطان الرجيم هاي القران នេះផងដែរក៏មិនមែនជាពាក្យសម្ដីរបស់អ្នកណាម្នាក់ដែរ
ក្នុងចំណោមមនុស្សឬក៏មិនមែនជាពាក្យសម្ដីនៃសៃតានណាសៃតានដែលទៅដាក់បណ្ដាសានោះដែរអញ្ចឹងកូរ៉ានគឺជាសម្ដីរបស់អល់ឡោះស៊ុបហានាហូវតាឡាកូរ៉ានមិនមែនជាមក្លោកទេកូរ៉ានគឺជាកាឡាមុលឡោះពាក្យសម្ដីរបស់អល់ឡោះស៊ុបហានាហូវតាឡាដែលទៅបានបញ្ចុះទៅលើនប៊ីមូហាម៉ាត់សល្លោះអាឡៃហិវសល្លាំណាអមូនាសលអាឡានប៊ីណាមូហាម៉ាត់សល្លោះអាឡៃហិវសល្លាំអលមូតាប៊ាឌូប៊ីទីឡាវទីដែលគេចាត់ទុកថាការសូត្រកូរ៉ានគឺជាអ៊ីបាដាត copy សៀវភៅ copy copy ការសរសេរគីតាបផ្សេងផ្សេងការអានអល់កូរ៉ានការីមជាពាក្យសម្ដីរបស់អល់ឡោះស៊ុបហានាតាឡាគឺជាអ៊ីបាដាតអលមូតាប៊ាឌូប៊ីទីឡាវទីណាចាត់ទុកថាការសូត្រកូរ៉ានគឺជាអ៊ីបាដាតដែលចុះមកពីអល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងដូចយើងដឹងហើយថាការសូត្រកូរ៉ានជាអ៊ីបាដាតយ៉ាងម៉េចណាទៅពេលដែលសូត្រកូរ៉ានអ្នកដែលស្ដាប់អ្នកដែលចេះកូរ៉ានសូត្រកូរ៉ានហ្សាដាតហ៊ុមអ៊ីម៉ានកែកើតអ៊ីម៉ានហើយអ្វីដែលជាពិសេសដែលយើងធ្លាប់ដឹងនប៊ីសល្លោះអាឡៃហ៊ីសឡាមប្រាប់ថាកាលបើសូត្រអល់កូរ៉ានមួយហរ៉ូហ្វគឺបានប៉ះឡា10មិនមែនអាលីហ្វឡាមមីមអាលីហ្វឡាមមីមនឹងមួយហរ៉ូហ្វទេអានឹងកាលីម៉ាណាមិនមែនអាលីហ្វឡាមមីមមួយហរ៉ូហ្វទេប៉ុន្តែអាលីហ្វមួយហរ៉ូហ្វឡាមមួយហរ៉ូហ្វហើយនឹងមីមួយហរ៉ូហ្វមួយតួអក្សរមួយតួអក្សរគឺបានប៉ះឡា10ចឹងអាលីហ្វឡាមមួយបាន30អញ្ចឹងកូរ៉ាននេះមិនមែនជាពាក្យសម្ដីរបស់ឆៃតនដែលទៅដាក់បណ្ដាសាទេប៉ុន្តែជាពាក្យសម្ដីរបស់អល់ឡោះស៊ុបហានាហូវតាឡាដែលបញ្ចុះមកលើនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមណាហើយគ្មាននរណាម្នាក់អាចប្រឌិតច្នៃនៅពាក្យពេចន៍ដោយទៅនឹងកូរ៉ានដែលជាសម្ដីរបស់អល់ឡោះស៊ុបហានាហូវតាឡាបានទេហ្វាអៃណាតាធាប៊ូនណាអញ្ចឹងកន្លែងហ្នឹងគឺអល់ឡោះស៊ុបហានាហូវតាឡាហ្វាអៃណាតាធាប៊ូនហើយនេះអៃណាតាធាប៊ូនតាអ្នកទាំងអស់តាអ្នកទាំងអស់គ្នាទៅណាបាទទៅណាត្រង់និយាយបបប្រែត្រង់ថាទៅណាមានន័យថាគិតដល់ណាហើយគិតទៅណាឬក៏ការគិតសតិរបស់ពួកអ្នកដែលបដិសេធនឹងអល់កូរ៉ានការីមហ្នឹងទៅណាហើយគំនិតនិងអាកលប្រាជ្ញារបស់គេទៅណាហើយអ៊ីនហ៊ូអ៊ីឡាធិគ្រុលលអាលមីនណាអញ្ចឹងកូរ៉ាននេះមិនមែនជាអ្វីក្រៅពីតែជាការរំលឹកដល់អាឡាមទាំងអស់នោះទេអាឡាមទាំងអស់អីគេអាឡាមទាំងអស់ណាលិគ្រុលលអាលមីនរំលឹកដល់អារម្មណ៍ទាំងអស់មានន័យថាកូរ៉ាននេះគឺជាអ្វីដែលអល់ឡោះស៊ុបហានាតាឡាឲ្យនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមដើម្បីរំលឹកដល់អារម្មណ៍ទាំងអស់អារម្មណ៍មានច្រើនសម្រាប់ថាអារម្មណ៍មនុស្សអារម្មណ៍ជីនអារម្មណ៍មឡាអ៊ីកាតក៏អារម្មណ៍ឆៃតនអារម្មណ៍មានន័យថាម៉េចក្រៅពីអល់ឡោះស៊ុបហានាហូវតាឡាគឺអារម្មណ៍ក្រៅពីអល់ឡោះស៊ុបហានាតាឡាគុលមាស៊ីវ៉ាឡោះហ៊ូអាឡាមគុលមាស៊ីវ៉ាឡោះអ្វីដែលអ្វីទាំងឡាយអ្វីទាំងអស់ដែលផ្សេងពីអល់ឡោះស៊ុបហានាតាឡាគេហៅថាអាឡាមអញ្ចឹងអាឡាមទាំងអស់ចឹងដល់ឡាយអល់កូរ៉ានការីមហ្ស៊ីគ្រុលលលអាឡាមីនណារំលឹកដាស់តឿនទៅដល់អាឡាមទាំងអស់ដើម្បីឲ្យមានការភ្ញាក់រលឹកហើយអាឡាមទាំងអស់ហ្នឹងគឺសំដៅទៅលើអាឡាមដែលអល់ឡោះស៊ុបហានាតាឡាបញ្ជូនរ៉ាស៊ូលទៅកាន់ណាមិនមែនសំដៅទៅលើអាឡាមសត្វក្រៅយើងនិយាយថាក្រៅពីអល់ឡោះគឺសត្វអាឡាមទាំងអស់មានអាឡាមមនុស្សអាឡាមជីនអាឡាមសត្វអាឡាមឡាយកាត់អីចឹងណាប៉ុន្តែអាឡាមនៅក្នុងអាយ៉ាត់នេះគឺសំដៅទៅលើអាឡាមណាដែលអល់ឡោះស៊ុបហានាហូវតាឡាបញ្ជូនរ៉ាស៊ូលទៅកាន់នោះគឺណាណាមនុស្សហើយនឹងជីនណាមនុស្សហើយនឹងជីនអញ្ចឹងអ្នកដែលអល់ឡោះតាឡាបញ្ជូនរ៉ាស៊ូលទៅកាន់គឺមនុស្សហើយនឹងជីនដូចនៅក្នុងអាយ៉ាត់ផ្សេងអល់ឡោះតាឡាមានបន្ទូលថាវមាអរសលណាកាអ៊ីឡារ៉ាហ្មាតលលអាលមីនយើងមិនបានបញ្ជូនអ្នកទេអមូហាម៉ាត់លើកឡើងថាដើម្បីផ្ដល់នូវមេត្តាករុណាដល់អាឡាមអាឡាមទាំងអស់អាឡាមទាំងអស់អញ្ចឹងអល់ឡោះសុបតាឡាមានបន្ទូលថាវតបារកលលីនាសលលហ្វរកានអាឡាអាប់ឌីហ៊លីយកូនលលអាលមីននាឌីរ៉ាពោពេញត្រៃបរកាតពោជ័យចំពោះអល់ឡោះតាឡាអ្នកដែលបញ្ចុះអល់កូរ៉ានទៅលើខ្ញុំរបស់ទ្រង់គឺនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមលីយកូនលលអាឡាមីននាឌីរ៉ាដើម្បីជាការដាស់តឿនប្រមានទៅដល់អាឡាមទាំងអស់
عشان فالمراد بالعالمين هنا من أرسل إليهم محمد من أرسل إليهم محمد صلى الله عليه وسلم คือเนี่ยได้คือบัญชูมุฮัมมัดต่อการพวกเขานะเนี่ยได้คือบัญชูนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมต่อการพวกเขาฉะนั้นយើងដឹងហើយថានបីសលឡោះអាឡៃសឡាមគាត់ដាក់វ៉ាអំពីនិយទៅកាន់មនុស្សហើយនឹងយិនណាមនុស្សហើយនឹងយិនអញ្ចឹងលក្ខណៈពិសេសរបស់នបីសលឡោះអាឡៃសឡាមដែលជានបីអហ្វដលអំពីយ៉ាហ្នឹងគឺការដាក់វ៉ារបស់នបីសលឡោះអាឡៃសឡាមចំណុចទី1គឺមិនមែនសម្រាប់តែកោមណាមួយជាលក្ខណៈទីដែលយើងដឹងថាបណ្ដានបីទាំងអស់ត្រូវបានអល់ឡោះតាឡាចាត់តាំងនឹងបញ្ជូនមកទៅកាន់កោមទៅកាន់ក្រុមរៀងៗខ្លួនកោមអាចកោមសាមូតបនីអ៊ីស្រាអែលចឹងទៅណាមានកោមកោមច្បាស់លាស់លូតទៅកាន់កោមលូតចឹងទៅនបីមូសាទៅកាន់កោមនបីមូសារបស់គាត់ទៅអ៊ីសាទៅកាន់កោមអ៊ីសារបស់គាត់ចឹងទៅណាកោមសលេះណាកោមលូតកោមអ៊ីសហាចឹងទៅណាដល់ឯនបីមូហាំម៉ាត់សល្លោះអាឡៃហ្វសាឡាមមិនមែនកោមណាទេមិនមែនក្រុមណាទេមិនមែនសម្រាប់ជនជាតិអារ៉ាប់កូរ៉េសក៏មិនមែនសម្រាប់ជនជាតិអារ៉ាប់សម្រាប់មក្កាអីដែរអញ្ចឹងមនុស្សទូទាំងពិភពលោកណាអល់ឡោះសុបតាឡាបញ្ជូននបីយើងដើម្បីមនុស្សទូទាំងពិភពលោករ៉ាហ្មាតាន់លិលអាឡាមីនអាឡាមទាំងអស់គឺអាឡាមមនុស្សហើយមិនតែប៉ុណ្ណោះលក្ខណៈទី2របស់នបីយើងមូហាំម៉ាត់សល្លោះអាឡៃហ្វសាឡាំគឺដាវ៉ាសុបៃតាយិនណាសុបៃតាយិនដូចក្នុងអល់កូរ៉ានបានបញ្ជាក់បាច់ច្បាស់ហើយហើយមានសរោះមួយឈ្មោះថាសរោះយិនសរោះយិនដែលបាននិយាយអំពីការចែកចែករបស់យិនហ្នឹងដែលប្រាប់គ្នាគ្នាថាបានស្ដាប់អំពីអល់កូរ៉ានដែលបញ្ចុះមកទៅលើនប៊ីមូហាំម៉ាត់សល្លោះអាឡៃហ្វសាឡាមហើយពួកគេមានអ៊ីម៉ាន់ជឿនៅអ្វីដែលជាបន្ទូលរបស់អល់ឡោះស្មាតាឡាលក្ខណៈក្នុងសរោះហ្នឹងគឺយើងអាចទៅមើលទាំងអស់គ្នាបានយ៉ាអញ្ចឹងអល់ឡោះស៊ុបហានតាឡាបញ្ជាក់ថាកូរ៉ាននេះគឺវិកុលលិលអាឡាមីនliman sha'a minkum ay yastaqim na samrab rumlek das tuen to dal alam tang os dal allah taala banchuol rasul to kan alam nang ba ne tha manuh tang os nang pontae liman sha'a minkum ay yastaqim samrab ne na dai min amnong chang istiqamah da le mi ki da trom trou no knong chumnam minkum knong chumnam ne tang os khnie ne tang os khnie ne na dal chang da no le mi ki da trom trou គឺអាចទទួលបាននូវផលប្រយោជន៍និងអត្ថន័យដ៏ធំធេងការអប់រំដ៏ធំធេងអំពីអល់កុរអានការីមដោយឡែកអ្នកដែលមិនចង់ដើរទៅលើមាគីដ៏ត្រឹមត្រូវនោះទេមានន័យថាអត់ទទួលបាននូវផលប្រយោជន៍អំពីកុរអាននេះទេណាឧទាហរណ៍អល់ឡោះសុបតាឡាមានបន្ទូលក្នុងអាយ៉ាត់ផ្សេងទៀតថាអ៊ីនហួអ៊ីឡាإن الذي إن في ذلك لذكرى لمن كان له قلب أو ألقى السمع وهو شهيد นะមានន័យថាពិតប្រាកដណាស់ក្នុងរឿងនោះក្នុងរឿងនោះគឺជាការរំលឹកទៅដល់អ្នកដែលមានចិត្តឬក៏យកចិត្តទុកដាក់ស្ដាប់ដែលពួកគេ شهيد ណាដែលពួកគេមានវត្តមានហើយយកចិត្តទុកដាក់ស្ដាប់ទៅលើអល់កុរអានហើយមានចិត្តតែមានន័យថាអ្នកដែលអត់មានចិត្តអ្នកដែលអត់មានចង់ទទួលបានកាយហិរិយៈគឺអត់មានប្រយោជន៍នោះទេយ៉ាអញ្ចឹងនេះគឺជាតម្លៃនៃអល់កុរអានណាលីម៉ាន់កាណាលីម៉ាន់ឆាមីនគុំអ៊ីស្តាគីមសម្រាប់អ្នកណាដែលចង់ដើរទៅលើមីគីដល់ត្រឹមត្រូវក្នុងចំណោមខ្ញុំរបស់អល់ឡោះស៊ុបហានាហូវតាអាឡាយ៉ាវ៉ាម៉ាតាឆាអ៊ូនអ៊ីឡាអៃយ៉ាឆាអល់ឡោះរ៉ាប់ប៊ុលអាឡាមីនអល់ឡោះស៊ុបហានាតាឡាបានបញ្ជាក់ថាវ៉ាម៉ាតាឆាអ៊ូនអ៊ីឡាអៃយ៉ាឆាអល់ឡោះរ៉ាប់ប៊ុលអាឡាមីនគ្មានអ្នកទាំងអស់គ្នាមិនអាចចង់អ្វីបានទេវ៉ាម៉ាតាឆាអ៊ូនអ្នកទាំងអស់គ្នាមិនអាចចង់អ្វីបានទេលើកលែងតែអាយ៉ាឆាអល់ឡោះរ៉ាប់ប៊ុលអាឡាមីនលើកលែងតែអល់ឡោះស៊ុបហានាតាឡាចង់ដែរអញ្ចឹងនៅក្នុងចំណុចនេះមានន័យថាបញ្ជាក់អំពីគោលជំនឿរបស់អ្នកឥស្លាមអាហ្លុសុនណាហ៍វ៉ាល់ជំម៉ាដែលយើងទាំងអស់គ្នាគឺជាអ្នកដែលខ្ចូលរបស់អល់ឡោះស៊ុបហានាតាឡាហើយអល់ឡោះតាឡាបានប្រាប់
ហើយយើងមានចេតនាមានបំណងចង់ធ្វើអ្វីមួយក៏ប៉ុន្តែអាចបំណងរបស់យើងស្ថិតនៅក្រោមចេតនាឬក៏ការចង់របស់អល់ឡោះស៊ុបហានាហូវតាអាឡាអញ្ចឹងអ្វីដែលអល់ឡោះស៊ុបហានាតាឡាចង់កើតហើយបើសិនជាអល់ឡោះស៊ុបហានាតាឡាមិនចង់គឺនឹងមិនកើតទេយ៉ាហើយ នេះគឺជាអាយ៉ាតមួយផងដែរដែលបញ្ជាក់អំពីទស្សនៈនគរការនៃអាហ្លុស្ស៊ុនណាទីវលជាម៉ាអ៍ដែលបង្ហាញឲ្យឃើញថាខុសប្លែកពីក្រុមសៃទៀតដែលយើងហៅថាកតរិយាហើយនិងយ៉ាហ្មៀយាចឹង មសាឡានេះគឺយើងនឹងលើកឡើងអ៊ីនសាអល់ឡោះទៅពេលខាងមុខក្នុងបាបឬក៏អាកីដាការរៀនអំពីតៅហ៊ីតរុកនអ៊ីម៉ានឬក៏អុស្តាអុស្តាយើងបានលើកជារឿយៗមកហើយដោយសារតែពេលនេះពេលវេលារបស់យើងគឺអស់ហើយថ្ងៃនេះអត់សូវមានពេលច្រើនណាពេលវេលាមានតិចតែប៉ុណ្ណោះដោយសារតែចង់ជ្រៀតបញ្ចប់ អញ្ចឹងថ្ងៃនេះគឺចាត់ទុកថាសូរ៉ានេះគឺយើងត្រូវបានបញ្ចប់ហើយអរគុណច្រើនសម្រាប់បងប្អូនទាំងអស់ដែលតែងតែចូលរួមទស្សនានៅតាមដានអ៊ីនសាអល់ឡោះនៅថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធខាងមុខគឺយើងនឹងចូលដល់សូរ៉ាអ៊ីនហ្វីតរថ្មីណាហើយថ្ងៃនេះសូមបញ្ចប់ប៉ុណ្ណេះដោយសារតែមានការងារបន្តពីនេះអញ្ចឹងទេសូមទូអរពីអល់ឡោះស៊ុបហានវតាអាឡា ឲ្យយើងទាំងអស់គ្នាទទួលបាននូវបរិការរ៉ហ្មាត់អពីអល់ឡោះតាឡាទទួលបាននូវសុខភាពបរិបូរណ៍ជាពិសេសនៅក្នុងសម័យកាល COVID 19 នេះសូមឲ្យយើងទាំងអស់គ្នាជៀសផុតអំពីការគំរាមកំហែងនៃជំងឺ COVID 19 ហើយកុំភ្លេចចូលរួមថែរក្សាទាំងអស់គ្នាមិនមែនមានន័យថាការតវ៉ាក់កលយើងគិតថាតវ៉ាក់កលមកអល់ឡោះបើអត់មានអ្នកណាខ្លាំងជាអល់ឡោះទេបើអល់ឡោះឲ្យកើតបើអល់ឡោះឲ្យកើតអត់កើតណាយើងតវ៉ាក់កលយើងជឿបែបនេះត្រឹមត្រូវហើយប៉ុន្តែនៅចំណុចសំខាន់មួយទៀតគឺយើងឧស្សាហ៍យើងខិតខំប្រឹងប្រែងធ្វើទៅតាមមូលហេតុរបស់វាមូលហេតុដែលមិនងាយនឹងឲ្យឆ្លងគឺយើងអាចការពារបានតាមរយៈវិធានការការពាររបស់ រាជរដ្ឋាភិបាលកម្ពុជាក្រសួងសុខាភិបាលដែលដាក់ចេញជាពិសេសអនុសាសន៍របស់សម្ដេចតេជោ3កាពី3កុំយើងគួរប្រកាន់គ្រប់គ្រប់គ្នាហើយបូករួមជាមួយនឹងការទទួលវ៉ាក់សាំងទៀតនោះគឺអ៊ីនសាអល់ឡោះសូមទូអាឲ្យយើងទាំងអស់គ្នាសង្គមរបស់យើងទាំងមូលប្រទេសជាតិរបស់យើងទាំងមូលឆាប់បានទទួលជ័យជំនះលើ មេរោគចង្រៃនេះហើយទទួលបាននៅស្ថានភាពល្អដូចដើមវិញទាំងអស់គ្នាអ៊ីនសាអល់ឡោះអាមីនយ៉ារ៉ាប់អាឡាមីនអញ្ចឹងសង្ឃឹមថាយើងនឹងជួបគ្នានៅថ្ងៃខាងស្អែកហើយដោយសារតែពេលនេះខ្ញុំមានការងារផ្សេងទៀតដែលត្រូវបំពេញអញ្ចឹងថ្ងៃនេះអត់បានបីឆ្ងាយទេសូមបញ្ចប់ប៉ុណ្ណេះវ៉ាបិលឡាហ្វីកវ៉ាល់ហ៊ីដាយ៉ាវ៉ាសសាឡាមុអាឡៃគុំវ៉ារ៉ហ្មាតុលឡាហ៊ីវ៉ាបារកាទុ